Thank you.
តោះគេគេស៊ីឡាគេតោះទៅពូដៃបើវោយទៅពូស៊ីវ៉ាក់សាក់ពីត្រង់នេះតោះចើគេឡូមានសេចក្ដីរបស់គាត់ណាគាត់ប៉ុនគេនោះណាតោះមានឯងនេះអូលើថៃបោកមួយបែកហ្នឹងមកទីណាមកទីនេះទៀតអូចុងនេះលេងសោសោលោកគេទៅមកពូដៃគាត់មកស្អែកអ្នកមិនដឹងថ្ងៃក្រោយគេតទៀតណាស្ងាត់ដាច់ពេកគេលើបោកហើយចូលទៅដាក់ទូកនេះទៀតមកហើយមកទៅទៅទៅ